มาแน่มาหืมให้ไอ้กิยกสายใบมาติ้งเอาไอ้แต่เนียงสกข้างจังฮะអាខ្ញុំសូមទោសអ្នកស្រីនេះគឺជាការសម្ដែងរួមគ្នារបស់លោកស្រីសាក់ស៊ីស្បោងនិងលោកស្រីឌីសាវ៉េតនៅក្នុងឈុតមួយនៃរឿងវិលវិញណាបងម្ល៉េះហើយខ្ញុំក៏អើខ្សែដៃទៅគេទៅហាចិត្តបន់ផងអីបើមិនបានសំចៃអញទេក៏មកផ្លាញ់អញទៀតណាបច្ចុប្បន្នលោកស្រីឌីសាវ៉េតដែលប្រឡូកក្នុងវិស័យសិល្បៈក្នុងឆ្នាំ1961និយមដើរតួកំសត់ទឹកភ្នែកមានអាយុ74ឆ្នាំហើយខណៈដែលតួស្រីទូកាច់ឆ្នាស់ឆ្នើមនិងសិចស៊ីដែលប្រឡូកក្នុងវិស័យសិល្បៈក្នុងឆ្នាំ1963លោកស្រីសាក់ស៊ីស្បោងមានអាយុ76ឆ្នាំពីអំឡុងខែតុលាឆ្នាំ2017លោកស្រីសាក់ស៊ីស្បោងដែលបានអញ្ជើញមកប្រទេសកម្ពុជាហើយពេលនេះលោកស្រីឌីសាវ៉េតបានបើកបរិជនទៅទទួលស្វាគមន៍ប៉ុន្មានឆ្នាំសតវត្សមួយសតវត្សអ្នកដាល់សតវត្សចាក្រុមការរៀបចំរបស់ក្រមយុវជនព្រះសូរិយាវត្តមានរបស់តារាទាំងពីរនឹងបង្ហាញខ្លួននៅថ្ងៃទី18ខែវិច្ឆិកាខាងមុខនេះនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុននៅក្នុងកម្មវិធី10000អាឡ័យនៅក្នុងអាឡ័យហ្នឹងគឺយើងចង់ធ្វើហ្នឹងគឺក្នុងន័យថាយើងចង់បង្ហាញយើងប្រចាំងកុនផងយើងបង្ហាញវត្តមានដល់កម្រដែរតារាភាពយន្តយើងនៅរស់អញ្ចឹងដូចជាលើកទី1យើងបានបង្ហាញវត្តមានលោកស្រីវីរៈតារាអ្នកមនាងស៊ីងឌីហើយលោកស្រីសកេសរាអីអញ្ចឹងហើយវគ្គឆ្នាំនេះក៏យើងបានបង្ហាញវត្តមានលោកស្រីសាក់ស៊ីស្បោកអូលោកស្រីឌីសាវ៉េតនៅកាលពីខែ8ហ្នឹងហើយមកដល់ខែនេះគឺយើងនឹងបង្ហាញវត្តមានរបស់លោកស្រីសាក់ស៊ីស្បោកនិងលោកស្រីឌីសាវ៉េតរួមគ្នាផ្ទាល់តែម្ដងមិនចំណងស្នេហាណាដោយសារតែចិត្តរំភើបលោកស្រីសាក់ស៊ីស្បោងនិងលោកស្រីឌីសាវ៉េតដើរបណ្ដើររំលឹករឿងចាស់បណ្ដើរចាំយើងតែសាថ្មីអូចាំឯងតែដល់យើងបណ្ដើរនេះដល់ទៅទីកន្លែងអញ្ចឹងហ្នឹងហើយស្អីគេវាយចិត្តងាប់ហើយម្ដងនេះបណ្ដើរទៅបណ្ដើរធ្វើបង្ហើចឹងទៅមកស្ដីបើយើងនិយាយអំពីវត្តមានរបស់លោកស្រីសាក់ស៊ីស្បោងនិងលោកស្រីឌីសាវ៉េតហេតុអីបានយើងត្រូវតែគ្រប់គ្រងហេតុអីបានយើងត្រូវតែទិញសម្បត្តិទៅមើលទី1ដោយសារតែលោកស្រីទាំងពីរនាក់គឺជាតួដែលសេសសល់ពីសម័យខ្មែរក្រហមដែលគាត់គេចផុតពីការសម្លាប់របស់ខ្មែរក្រហមទី2គឺលោកស្រីសាក់ស៊ីស្បោងគឺជាតួដ៏ធំប្រចាំសម័យសង្គមរាជនិយមផ្នែកការឆ្នះឆ្នើមមែនទែនទៅលោកស្រីសាក់ស៊ីស្បោងសម្ដែងបានតែមួយរឿងគត់ដែលជាតួម្នាក់ដែលមិនឆ្នះឆ្នើមគឺរឿងបុប្ផាអង្គររឿងហ្នឹងគឺលោកស្រីដើរតួគឺជាមេដឹកនាំឲ្យឌីសាវ៉េតទៅស្រឡាញ់តួចិនក្រៅពីហ្នឹងគឺលោកស្រីដើរតួជាផ្នែកមួយគឺថាបើមិនកំចាយប្រពន្ធគេទេកំចាយប្តីគេអញ្ចឹងអាចំណុចហ្នឹងហើយដែលយើងចង់ឲ្យទាំងអស់គ្នាបានស្វែងយល់អំពីអត្តចរិតគាត់ខាងក្រៅយ៉ាងម៉េចធ្លាប់តែមានជោគជ័យគ្រប់ប្រការរៀបបលាំងទៀតលោកមានព្រះគុណធ្ងន់ណាស់សូមបញ្ជាក់ថាកម្មវិធី10000អាឡ័យ
ដែលបង្ហាញនៅវត្តមានតារាទស្សវត្សទី60ទាំងពីររូបនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី18ខែវិច្ឆិកានៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុន CJCC ក្នុងតម្លៃសម្បត្តិសម្រាប់មនុស្សទូទៅ1សន្លឹក10ដុល្លារសម្រាប់សិស្សនិងនិស្សិត1សន្លឹក5ដុល្លារសួរហេតុអីមកយើងលក់សម្បត្តិហើយភាគច្រើនគេសួរខ្ញុំថាលក់សម្បត្តិយកលុយទៅណាអឺខ្ញុំចង់ជំរាបថាខ្ញុំលក់សម្បត្តិអត់យកលុយទៅជួយកុមារកំព្រាឬក៏ខុនមន្ទីរពេទ្យកុមារសុខភាពទេគឺខ្ញុំលក់សម្បត្តិដើម្បីធ្វើយ៉ាងណាត្រួតត្រងសកម្មភាពនៅថ្ងៃកម្មវិធីដោយសារតែយើងដឹងហើយថាការរៀបចំកម្មវិធីមួយមួយមិនមែនដោយហ្វ្រីទេដូចថាយើងទៅជួកន្លែងគេយើងត្រូវប្រើថវិកាច្រើនក្នុងការរៀបចំអញ្ចឹងហើយបើសិនជាបងប្អូនទាំងអស់គ្នាដែលមានចិត្តស្រឡាញ់ទៅលើវិស័យភាពយន្តក៏ដូចជាការគ្រប់គ្រងទៅលើសិល្បៈវប្បធម៌យើងខ្ញុំគិតថាមេត្តាគ្រប់គ្រងតាមរយៈការទិញសម្បត្តិនេះបើសិនជាសិស្សនិស្សិតខ្ញុំគិតថាគាត់អត់ញ៉ាំកាហ្វេថ្លៃថ្លៃតែ2ដងទៅប្រហែលជាបានទិញសម្បត្តិមួយឯង10000ដុល្លាររំលឹកស្នាដៃភាពយន្តខ្មែរនេះជាលើកទី3ហើយដែលក្រុមយុវជនព្រះសូរិយាបានរៀបចំកម្មវិធីនេះឡើងសូមបញ្ជាក់ថាក្រុមព្រះសូរិយាគឺជាក្រុមយុវជនស្រឡាញ់ស្រាវជ្រាវអភិរក្សនិងអភិវឌ្ឍនៃស្នាដៃខ្សែភាពយន្តនិងចម្រៀងនាទសវត្សរ៍ទី60បើតាមការបញ្ជាក់របស់លោកជាងវណ្ឌីក្រុមព្រះសូរិយាគឺធ្វើដោយទឹកចិត្តនិងគ្មានប្រាក់ចំណូលការចូលរួមទិញសបុត្រនិងគាំទ្រគឺជាកត្តាសំខាន់សម្រាប់ក្រុមព្រះសូរិយារៀបចំកម្មវិធីល្អល្អបែបនេះជាបន្តប៉ុន្តែក្រុមព្រះសូរិយាអាចនឹងបញ្ចប់នៅសកម្មភាពរៀបចំកម្មវិធីទាំងអស់បើសិនតែខ្វះការចូលរួមពីអ្នកទាំងអស់គ្នាបើសិនជាចង់ឲ្យយើងធ្វើកម្មវិធីនេះបន្តទៅទៀតខ្ញុំសង្ឃឹមថាថ្ងៃទី17នេះបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យក្រុមព្រះសូរិយាបង្កើតកម្មវិធីល្អល្អបែបនេះបង្ហាញវត្តមានដល់កម្រររបស់តួទាំងអស់ដែលពួកគាត់នៅរស់រានមានជីវិតអញ្ចឹងសូមមេត្តាជួយទិញសម្បត្តិទាំងអស់គ្នាចូលរួមគាំទ្រទាំងអស់គ្នាហើយមែនទែនទៅគឺជួយចូលទៅក្នុង LINE ក្នុង Page 10000 Alive ហើយជួយ Share ព័ត៌មានទាំងអស់ដែលពួកយើងបានបង្ហោះដើម្បីធ្វើយ៉ាងណាឲ្យព័ត៌មាននឹងបានលឺទៅដល់មហាជនទូទៅដែលគាត់ស្រឡាញ់ជាពិសេសគឺប្រិមិត្តចាស់ចាស់ដែលឲ្យគាត់ធ្លាប់បានទស្សនារឿងរបស់លោកស្រីសាក់ស៊ីស្បោងលោកស្រីអ៊ីសាវេតហើយលោកគុំសំអឿនលោកគុំណែមអីផ្សេងផ្សេងទៀតហ្នឹងឲ្យពួកគាត់បានដឹងហើយមានវាខ្លះច្រើនដៃតែដល់ផ្ទះហ្នឹងចង់ហាមគាត់ហ្នឹងបើណាសុខចិត្តដល់ស្ងៀមអត់មានមាត់ទៅមិនយើងដើរទួលចឹងហើយ